ូស្ត្រាលីសន្យាបន្តធ្វើការជាមួយកម្ពុជាដើម្បីដោះស្រាយបញ្ហាប្រឈមនានាស្របពេលកម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំ2022ព្រះមហាក្សត្រយាងចូលរួមការប្រារព្ធខួប75ឆ្នាំនៃអង្គការ UNESCO នៅប្រទេសបារាំងក្រសួងមហាផ្ទៃបង្កើតគណៈកម្មាធិការស៊ើបអង្កេតករណីអ្នកជាប់ឃុំ7នាក់ហើយគុកនៅខេត្តស្ទឹងត្រែងអ្នកជំនាញថាការលុបបឹងជាផ្នែកមួយធ្វើឲ្យភ្នំពេញលិចលង់ដោយសារទឹកភ្លៀងរួមនឹងបដិមានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពឹស្ដាចាលោកនាងជាទីមេត្រីអូស្ត្រាលីសន្យាថានឹងបន្តធ្វើការជាមួយកម្ពុជាដើម្បីដោះស្រាយបញ្ហាប្រឈមនានាក្នុងតំបន់និងសកលស្របពេលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះរដ្ឋមន្ត្រីការបរទេសនិងកិច្ចការនារីរបស់អូស្ត្រាលីអ្នកស្រីម៉ារីផេនបានគូបញ្ជាក់អំពីការសន្យារបស់អូស្ត្រាលីនេះនៅលើទំព័រ Twitter របស់អ្នកស្រីកាលពីថ្ងៃទី9ខែវិច្ឆិកាក្រោយបិទបញ្ចប់ដំណើរទស្សនកិច្ចដោយផ្ទាល់រយៈពេល2ថ្ងៃនៅកម្ពុជាអ្នកស្រីបន្តថាអ្នកស្រីបានជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធទៅនឹងបញ្ហាមួយចំនួនក្នុងនោះរួមមានបញ្ហាភាពជាដៃគូរវាងតំបន់មេគង្គនិងអូស្ត្រាលីបញ្ហាអតិភិបនៃវិស័យសុខាភិបាលនៃប្រទេសទាំងពីរក្នុងការឆ្លើយតបនឹងការងើបចេញពីវិបត្តិជំងឺរាតត្បាតសកល COVID-19 ក្នុងនាមជាតំបន់មួយក្រៅពីនេះអ្នកស្រីក៏បានសង្កត់ធ្ងន់ថាអ្នកស្រីក៏នឹងលើកឡើងអំពីបញ្ហាអនាគតលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាមួយលោកហ៊ុនសែនផងដែរនៅថ្ងៃដដែលនេះក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីប្រកាសព័ត៌មានជុំវិញលទ្ធផលផ្លូវការនៃដំណើរទស្សនកិច្ចនេះដែរបើតាមក្រសួងការបរទេសកម្ពុជាលោកហ៊ុនសែនបានថ្លែងអំណរគុណចំពោះការបដិញ្ញាចិត្តរបស់អូស្ត្រាលីក្នុងការផ្តល់វ៉ាក់សាំង Pfizer របស់អាមេរិកចំនួន7.5 លានដូសដល់កម្ពុជាក្រសួងការបរទេសកម្ពុជាឲ្យដឹងដែរថាក្នុងជំនួបនោះអ្នកស្រីម៉ារីផេនក៏បានពន្យល់ប្រាប់លោកហ៊ុនសែនអំពីការបង្កើតភាពជាដៃគូសន្តិសុខត្រីភាគីអូឃុសរវាងអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកអ្នកស្រីគូបញ្ជាក់ថាការដែលអូស្ត្រាលីចូលរួមនៅក្នុងសម្ព័ន្ធភាពត្រីភាគីនេះគឺដើម្បីទទួលបាននាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែរដើម្បីអភិវឌ្ឍសមត្ថភាពកងទ័ពជើងទឹកអូស្ត្រាលីអ្នកស្រីសង្កត់ធ្ងន់ថាអូស្ត្រាលីគ្មានបំណងបង្កើតធម្មពលនុយក្លេអ៊ែរស៊ីវិលនោះទេហើយថាអូស្ត្រាលីនៅតែបន្តបដិញ្ញាចិត្តចំពោះការមិនរីកសាយភាយនៃអាវុធនុយក្លេអ៊ែរក្នុងតំបន់កន្លងទៅកម្ពុជាធ្លាប់បញ្ជាក់ចំហថាភាពជាដៃគូសន្តិសុខត្រីភាគីអូឃុសនឹងមិនបង្កើតនូវភាពតានតឹងក្នុងតំបន់បន្ថែមទៀតនោះទេក្រុមអ្នកជំនាញជឿថាសម្ព័ន្ធភាពយោធាត្រីភាគីរវាងអូស្ត្រាលីអង់គ្លេសនិងអាមេរិកនេះធ្វើឡើងដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនដែលកំពុងតែកើនឡើងក្នុងតំបន់ Indo Pacific ជាពិសេសនៅក្នុងតំបន់ចំនួនដណ្ដើមអធិបតេយ្យលើប្រជុំកោះនៅសមុទ្រចិនខាងត្បូងចូលរនាងជាទីមេត្រីសង្គមស៊ីវិលជំរុញឲ្យកម្ពុជាបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពនិងរួមគ្នាការពារឯករាជ្យជាតិតាមបណ្ដាំអតីតព្រះមហាក្សត្រការលើកឡើងនេះធ្វើឡើងក្នុងឱកាសដែលកម្ពុជាប្រារព្ធខួប68ឆ្នាំនៃទិវាឯករាជ្យជាតិ9វិច្ឆិកាក្រុមអ្នកខ្លំមើលជំរុញមានដឹកនាំនយោបាយធំធំទាំងពីររកយន្តការចូលតុកចរចាបិទបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពគ្នាការពារឯករាជ្យជាតិតាមបណ្ដាំព្រះបាទនរោត្តមសីហនុដែលបានផ្ដាំឲ្យខ្មែរសាមគ្គីគ្នាទើបខ្មែរអាចខ្លាំងបាននាយកប្រតិបត្តិអង្គការអភិវឌ្ឍផ្នែកគំនិតលោកសីសុជាតិយល់ថាការចងគំនុំគ្នារវាងអ្នកនយោបាយនិងភាពមានះមិនព្រមត្រូវរើគ្នានេះបានបង្កើតជាក្តីបារម្ភសម្រាប់ជាតិខ្មែរនាពេលខាងមុខនិងជាទុក្ខសោករបស់ប្រជាពលរដ្ឋស្លូតត្រង់លោកជំរុញឲ្យអ្នកនយោបាយរកវិធីស្រស់ស្រួលគ្នាដើម្បីឈានដល់ការឯកភាពជាតិខ្មែរជាថ្លុងមួយដោយសារអីពួកគាត់កំពុងតែរវល់នៅក្នុងការប្រឆាំងឥទ្ធិពលគ្នានៅក្នុងការប្រឆាំងយកកិត្តិយសហើយនឹងអំណាចស្ទើរថាពេលខ្លះវាខ្លាយទៅជាបញ្ហានាំគ្រោះទៅឲ្យប្រជាពលរដ្ឋពួកគាត់មិនទទួលបាននៅសេចក្តីសុខតាមរយៈអ្នកនយោបាយគាត់បែរទៅជាអ្នករងគ្រោះដោយសារតែអ្នកនយោបាយមិនត្រូវគ្នានេះវិញក្នុងឱកាសទិវាឯករាជ្យជាតិ9វិច្ឆិកាឆ្នាំនេះក្រុមមេដឹកនាំនយោបាយនៅកម្ពុជាមិនសូវបានបញ្ចេញសារនយោបាយច្រើនទេតាក់ទងទៅនឹងទិវានេះតែយ៉ាងណារដ្ឋាភិបាលនៅតែរៀបចំទិវាអនុស្សាវរីយ៍នៅឯវិមានឯករាជ្យជាតិដោយធម្មតាដោយមានការចូលរួមពីព្រះមហាក្សត្រក្រុមមេដឹកនាំរបបក្រុងភ្នំពេញមន្ត្រីរាជការសាសានុសិស្សនិងប្រជាពលរដ្ឋ
ដោយរាល់ឆ្នាំដែរព្រះបាទនរោត្តមសីហមុនីទ្រង់ចូលរួមរំលឹកខួបប៉ុន្តែព្រះអង្គពុំបានចេញព្រះរាជសារនយោបាយនិងមិនមានព្រះរាជបន្ទូលអ្វីជាមួយក្រុមមេដឹកនាំរបបក្រុងភ្នំពេញនោះទេព្រះអង្គគ្រាន់តែបង្ហាញព្រះរាជវត្តមានចូលអុចភ្លើងទៀនជ័យនៅវិមានឯករាជ្យរួចហើយព្រះអង្គយាងត្រឡប់ទៅព្រះបរមរាជវាំងវិញ ក្រុមមេដឹកនាំរបបក្រុងភ្នំពេញក៏មិនបានថ្លែងសារអ្វីដែរក្រៅពីដើរតាមអមព្រះមហាក្សត្រចំណែកអាជ្ញាធរខេត្តក៏នាំគ្នាប្រារព្ធទិវាឯករាជ្យជាតិនេះនៅតាមវិមានឯករាជ្យក្នុងខេត្តរៀងៗខ្លួនដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារថាទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាបានរំលឹកឲ្យឃើញពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្រខ្មែររបស់ព្រះបាទនរោត្តមសីហនុដែលព្រះអង្គបានតស៊ូក្នុងក្
ឯកភាពជាតិនាំមកនៅឯករាជ្យជាតិរីឯប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីវិញមិនបានចាប់អារម្មណ៍ពីខូបឯករាជ្យជាតិឆ្នាំនេះទេលោកបានបង្ហោះសារថា9វិច្ឆិកាឆ្នាំ2021គឺជាខូប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍របស់លោកកាលពីឆ្នាំ2019លោកថាទោះជាការប៉ុនប៉ងមាតុភូមិនិវត្តន៍នេះមិនបានសម្រេចក្តីតែប្រជារាស្ត្រខ្មែរនិងពិភពលោកបានឃើញច្បាស់ថាលោកហ៊ុនសែនភ័យខ្លាចនិងបានប្រើមធ្យោបាយគ្រប់បែបយ៉ាងដើម្បីទប់ស្កាត់មាតុភូមិនិវត្តន៍របស់លោកពាក់ព័ន្ធនឹងចំនួននយោបាយនេះដែរវិទ្យុអេស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននៅថ្ងៃទី9ខែវិច្ឆិកាបានទេប៉ុន្តែលោកធ្លាប់អះអាងថាកម្ពុជាមានគ្រប់លក្ខណៈសម្បត្តិអស់ទៅហើយដូច្នេះគ្មានភាពចាំបាច់ក្នុងការសន្ទនានយោបាយឡើងវិញជាមួយគណៈបកប្រឆាំងនោះឡើយប៉ុន្តែប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពលោកយងគឹមអេងនៅតែលើកទឹកចិត្តឲ្យអ្នកនយោបាយខ្មែរវិលទៅរកការចរចាគ្នាវិញហើយបង្កើនសាមគ្គីភាពដើម្បីឈានចូលរួមការពារឯករាជ្យជាតិទាំងអស់គ្នាលោកជឿជាក់ថាអ្នកនយោបាយនឹងវិលចូលតុចរចាសាមគ្គីគ្នាដើម្បីបង្កើនភាពសុខសាន្តជូនប្រជាពលរដ្ឋចឹងយើងអាចយកមិត្តអស់មកស្ដប់គ្នារួមបញ្ចូលគ្នាសម្រាប់ជាសកម្មភាពវិញថ្ងៃទៅមុខក្នុងការអភិវឌ្ឍជាតិមិនថាវានឹងធ្វើឲ្យយើងកាន់តែមានការរីកចម្រើនហើយឯករាជ្យជាតិរបស់យើងនឹងក៏កាន់តែមានសមត្ថភាពតកូនតកៅជំនិចនិរន្តរភាពកម្ពុជាបានទទួលឯករាជ្យជារដ្ឋអធិបតេយ្យបរិបូរណ៍ពីសាធារណរដ្ឋបារាំងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ក្នុងរាជព្រះបាទនរោត្តមសីហនុក្រោយពេលបារាំងបានដាក់អាណានិគមលើកម្ពុជាជាង90ឆ្នាំគឺពីថ្ងៃទី11ខែសីហាឆ្នាំ1863ដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ស្ថាបនិកទាមទារឯករាជ្យជាតិគឺអតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុកាលព្រះអង្គនៅមានប្រជជនធ្លាប់មានព្រះរាជបន្ទូលផ្ដាំឲ្យខ្មែរសាមគ្គីគ្នាដោយព្រះអង្គឆ្វេងយល់ថាខ្មែរសាមគ្គីគ្នាប្រែថាខ្លាំងចលនានាងជាទីមេត្រីព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីក្រុងយាងទៅប្រទេសបារាំងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែវិច្ឆិកាដើម្បីចូលរួមក្នុងសម័យប្រជុំមហាសន្និបាតលើកទី41ក្នុងឱកាសប្រារព្ធខួបលើកទី75នៃអង្គការ UNESCO ព្រះអង្គនឹងថ្លែងព្រះរាជសន្ទរកថានៅក្នុងពិធីបើកសម័យប្រជុំជាផ្លូវការនៃមហាសន្និបាតនៅថ្ងៃទី12ខែវិច្ឆិកាដោយផ្តោតលើសមិទ្ធផលសំខាន់ៗពាក់ព័ន្ធទៅនឹងការចុះបញ្ជីបេតិកភណ្ឌពិភពលោកនិងបេតិកភណ្ឌអរូបីមនុស្សជាតិរបស់អង្គការ UNESCO នៅក្នុងប្រទេសកម្ពុជានៅចំពោះវត្តមានរបស់ប្រមុខរដ្ឋនិងរដ្ឋាភិបាលជាច្រើនក្នុងពិភពលោកដែលមកចូលរួមការយាងទៅចូលរួមកិច្ចប្រជុំកំពូលនេះគឺតបទៅនឹងការអញ្ជើញរបស់អគ្គនាយិកានៃអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិ UNESCO អ្នកស្រី Audrey Azoulay ព្រះមហាក្សត្រចាប់តាំងប្រមុខរដ្ឋស្ដីទីលោកសៃឈុំជាតំណាងព្រះអង្គក្នុងពិធីពលុតទៀនជ័យនៃទិវាបុណ្យឯករាជ្យជាតិនៅថ្ងៃទី11ខែវិច្ឆិកាខាងមុខនៅឯវិមានឯករាជ្យពេលអវត្តមានរបស់ព្រះអង្គអង្គការ UNESCO បង្កើតឡើងកាលពីឆ្នាំ1945បានចូលរួមចំណែកយ៉ាងសំខាន់ដល់ការលើកដំកើងវិស័យអប់រំវិទ្យាសាស្ត្រវប្បធម៌និងការប្រស្រ័យទាក់ទងគ្នានៅក្នុងពិភពលោកតាមរយៈកម្មវិធីកិច្ចសហប្រតិបត្តិការពហុភាគីក្នុងកិច្ចប្រជុំកំពូលនេះមានថ្នាក់ដឹកនាំជាច្រើនក្នុងពិភពលោកបានមកចូលរួមដែលបានចាប់ផ្ដើមពីថ្ងៃទី9ដល់ថ្ងៃទី24ខែវិច្ឆិកាខាងមុខ
ចាលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការសប្តាហ៍ទី13ដើម្បីទាមទារឲ្យតុលាការដោះលែងអ្នកឃ្លាំមើលព្រំដែននិងជាមេដឹកនាំសហជីពលោករងឈុនឲ្យមានសេរីភាពវិញតំណាងរដ្ឋាភិបាលរដ្ឋសាជំហរថាយុទ្ធនាការនេះមិនមានឥទ្ធិពលលើតុលាការខណៈលោករងឈុនរំពឹងថាស្លាវធរនឹងដោះលែងលោកនៅថ្ងៃទី12ខែវិច្ឆិកាចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋរាយការណ៍អំពីរឿងនេះនៅសប្តាហ៍ទី13នេះអង្គការសង្គមស៊ីវិលបានបង្ហោះសារថាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតែងតែហ៊ានបញ្ចេញមតិដើម្បីសិទ្ធិសេរីភាពសិទ្ធិគ្រូបង្រៀនសិទ្ធិកម្មករកម្មការនីនិងជាអ្នកលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាសង្គមស៊ីវិលសង្កេតឃើញថាអាញាធរដ្ឋមិនបានគាំពៀដល់ការបញ្ចេញមតិរបស់លោករងឈុននោះទេផ្ទុយទៅវិញលោកបែរជារងនឹងការចាប់ដាក់ឃុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ទៅវិញសង្គមស៊ីវិលបានបន្ថែមសារនៅលើផ្ទាំងរូបភាពរបស់លោករងឈុនថាអ្នកការពារសិទ្ធិមនុស្សលោករងឈុនឈរនៅជួរមុខដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ខែកែលម្អលក្ខខណ្ឌការងារនិងអត្ថប្រយោជន៍របស់កម្មករពួកគេលើកជាសំណួរថាតើនេះឬគឺជាអំពើញុះញង់នោះសង្គមស៊ីវិលក៏អំពាវនាវឲ្យប្រជារដ្ឋចូលរួមចែករំលែកសារនៃយុទ្ធនាការនេះដើម្បីគាំទ្រនិងជាការលើកទឹកចិត្តចំពោះសកម្មភាពដើម្បីប្រយោជន៍សង្គមនាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សលោកអំសំអាតលើកឡើងថានៅសប្តាហ៍នេះសង្គមស៊ីវិលទាមទារឲ្យតុលាការដោះលែងតែលោករងឈុនម្នាក់ទេព្រោះថាសកម្មជនសង្គម7នាក់ទៀតត្រូវបានតុលាការសម្រេចដោះលែងហើយក៏ប៉ុន្តែនៅសប្តាហ៍ខាងមុខក្រុមអង្គការសង្គមស៊ីវិលនឹងបន្ថែមយុទ្ធនាការនេះដើម្បីទាមទារឲ្យតុលាការទម្លាក់ចោលរាល់បទចោទប្រកាន់ទាំងអស់ទៅលើសកម្មជនដែលត្រូវបានដោះលែងអ្នកខ្លះត្រូវបានដោះលែងហើយគឺយើងមិនបានទាមទារបន្តទៀតទេយើងទាមទារបន្តអ្នកដែលអត់ទាន់ត្រូវបានដោះលែងហ្នឹងគឺឲ្យដោះលែងហើយជាបន្តទៅទៀតផែលជាយើងត្រូវដូរពីសំដោះលែងគឺរក្សាតដាលគឺសូមឲ្យទម្លាក់ការចាត់ប្រកាន់និងដោះលែងឲ្យមានសេរីភាពឡើងវិញណាក្រុមអង្គការសង្គមស៊ីវិលនឹងបន្តយុទ្ធនាការបង្ហោះសារតាម Facebook ទាមទារឲ្យដោះលែងប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងក្រុមសកម្មជនបដិថានចំនួន6នាក់រហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូពួកគាត់ក៏កំពុងពិចារណាបន្ថែមក្នុងការទាមទារឲ្យតុលាការដោះលែងសកម្មជនដីធ្លីឬអ្នកដែលត្រូវបានចាប់ខ្លួនដោយអយុត្តិធម៌ទាំងអស់ដែរបើទោះបីជាសង្គមស៊ីវិលអះអាងថាយុទ្ធនាការនេះទទួលបានការគាំទ្រច្រើនក៏ប៉ុន្តែតំណាងរដ្ឋាភិបាលនៅតែរក្សាជំហរថាយុទ្ធនាការនេះគ្មានឥទ្ធិពលដល់ប្រព័ន្ធតុលាការនោះទេសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនឲ្យដឹងថាការដោះលែងសកម្មជនសង្គមទាំង7នាក់និងអ្នកនយោបាយនៃគណៈបក្សសង្គ្រោះជាតិនៅពេលថ្មីៗនេះគឺជាឆន្ទៈរបស់តុលាការសុទ្ធសាធនិងមិនជាប់ពាក់ព័ន្ធជាមួយនឹងយុទ្ធនាការរបស់ក្រុមអង្គការសង្គមស៊ីវិលនោះទេបងប្អូនមកជួនត្រូវបានតុលាការបោះលែងត្រូវបានតុលាការចេញសេចក្តីសម្រេចផ្សេងៗដូច្នេះគឺជាសមត្ថកិច្ចផ្ទៃក្នុងរបស់តុលាការមិនតពន់ទៅនឹងសកម្មភាពនៃការដាក់សម្ពាធលើតុលាការនោះទេពាក់ព័ន្ធនឹងរឿងនេះលោករងឈុនសង្ឃឹមថាសាលាធននឹងដោះលែងលោកឲ្យមានសេរីភាពឡើងវិញនៅក្នុងការប្រកាសសារិកានៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះដើម្បីឲ្យលោកអាចបន្តសកម្មភាពឃ្លាំមើលសង្គមនិងការពារផលប្រយោជន៍ផ្នែកសិទ្ធិកម្មងារបន្តទៀតនេះបើតាមការអះអាងរបស់ក្មួយប្រុសរបស់លោករងឈុនគឺលោករងវិជាលោករងវិជាឲ្យដឹងថាលោករងឈុនសប្បាយចិត្តនៅពេលដែលតឡាការដោះលែងយុវជនសង្គមឲ្យមានសេរីភាពឡើងវិញលោកក៏ផ្ដាំមកអរគុណចំពោះពលរដ្ឋទាំងអស់ដែលគាំទ្រលោកឲ្យលោកបដិញ្ញាបន្តសកម្មភាពការងារសង្គមជាបន្តទៅទៀតក្រោយការដោះលែងចំណែកឯស្ថានភាពនិងសុខភាពរបស់លោករងឈុននៅក្នុងពន្ធនាគារវិញលោករងវិជាថាមានភាពល្អប្រសើរច្រើននៅមួយរយៈចុងក្រោយនេះបតាមលោករងវិជារបួសវះកាត់ផ្នែកម្ខាងរបស់លោករងឈុនក៏វិវត្តមករកភាពល្អប្រសើរជាងមុនដែរក៏ប៉ុន្តែលោកនៅតែមានបញ្ហាជំងឺប្រចាំកាយមួយចំនួនទៀតដែលគួរតែទទួលបានការព្យាបាលត្រឹមត្រូវនៅក្នុងមន្ទីរពេទ្យក្រៅពន្ធនាគារគាត់សង្ឃឹមថាតឡាការនឹងផ្ដល់យន្តការឲ្យគាត់មានសេរីភាពឡើងវិញដើម្បីឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងកុំឲ្យអាក្រក់ពេកមុនការបោះឆ្នោតឈានមកដល់ឆាប់នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធររបស់លោកចាប់ខ្លួនលោករងឈុនបញ្ជូនទៅតុលាការកាលពីចុងខែកក្កដាឆ្នាំ2020កន្លងទៅដោយសារតែលោកបានបញ្ចេញមតិរិះគន់អំពីបញ្ហាព្រំដែនកម្ពុជា-វៀតណាម
ក្រោយការជាប់ឃុំបណ្ដោះអាសន្នអស់រយៈពេលជាង1ឆ្នាំនៅថ្ងៃទី18ខែសីហាតុលាការក្រុងភ្នំពេញបានសម្រេចផ្ដន្ទាទោសលោករងឈុនដាក់ពន្ធនាគាររយៈពេល2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងពិន័យជាប្រាក់2លានរៀលចោរដ្ឋតុលាការក៏បានបង្គាប់ឲ្យលោករងឈុននិងសកម្មជន2នាក់ទៀតគឺកញ្ញាសោកនិកានិងលោកតននិមលបងសំណងរួមគ្នាដល់ដើមបណ្ដឹងរដ្ឋបពេនីគឺគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនចំនួន400លានរៀលឬស្មើនឹងប្រមាណ100,000ដុល្លារអាមេរិកក៏ប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិបានស្កោតទោសក្រុមនោះថាគឺជារឿងអយុត្តិធម៌និងជាការដាក់ទោសទណ្ឌលើសេរីភាពនៃការបញ្ចេញមតិរបស់ពលរដ្ឋខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងកញ្ញាជាទីមេត្រីនាងខ្ញុំមានសេចក្តីរីករាយសូមជម្រាបជូនលោកនាងថាចាប់ពីពេលនេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្ដីការធំរបស់អាស៊ីសេរីជាបណ្ដើបណ្ដើវិញយើងវិលត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលនេះដំណាក់កាលដំបូងយើងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងនៅតែរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងនឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឲ្យបានកាន់តែច្រើនចា៎យើងបានរងចាំឱកាសជួបជុំគ្នាធ្វើការឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំហើយហើយយើងសង្ឃឹមថាការបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងផ្ដល់ឲ្យយើងខ្ញុំមានលទ្ធភាពងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកអ្នកនាងកញ្ញាថែមទៀតចា៎ឆ្លៀតឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចាសសូមអរគុណចាសលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីអ្នកជំនាញនៅតែលើកឡើងថាការលុបបាំងជាមូលហេតុចម្បងធ្វើឲ្យភ្នំពេញលិចលង់ដោយទឹកភ្លៀងនិងចំនួនពីស្ទឹងប្រៃថ្នោតម្ដងប្រតិកម្មនេះធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្លែងដដែលថាការលុបបាំងមិនប៉ះពាល់ដល់រឿងទឹកលិចនៅភ្នំពេញនោះទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រេចបង្កើតគណៈកម្មាធិការស៊ើបអង្កេតពីមូលហេតុដែលអ្នកជាប់ឃុំអាចហែកគុកនៅខេត្តស្ទឹងត្រែងដើម្បីរត់គេចខ្លួនបានសារព័ត៌មានភ្នំពេញប៉ុស្តិ៍បានស្រង់សម្ដីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាមកចុះផ្សាយកាលពីថ្ងៃទី9ខែវិច្ឆិកាថាគណៈកម្មាធិការនេះមានសមាជិកមកពីនគរបាលជាតិនិងអគ្គនាយកដ្ឋានពន្ធនាគារលោកថាអគ្គនាយកដ្ឋានពន្ធនាគារក៏បង្កើតគណៈកម្មការជួយដល់ការស៊ើបអង្កេតនេះដែរលោកបន្តទៀតថាអាជ្ញាធរពាក់ព័ន្ធកំពុងសហការជាមួយរដ្ឋបាលខេត្តស្ទឹងត្រែងដើម្បីតាមដានអ្នករត់គេចខ្លួនទាំង7នាក់ស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបានប្រកាសថាមានអ្នកទោស7នាក់បានលួចរត់ចេញពីពន្ធនាគារនៅម៉ោង3ទៀបភ្លឺថ្ងៃទី8ខែវិច្ឆិកាក្នុងនោះមាន6នាក់ជាប់ពាក់ព័ន្ធទៅនឹងបទល្មើសជួញដូរគ្រឿងញៀននិងម្នាក់ទៀតជាប់ពាក់ព័ន្ធទៅនឹងបទល្មើសលួចមានស្ថានទម្ងន់ទោសដោយសារការប្រើប្រាស់ទរណកម្មនៅអំពើខូខើសមត្ថកិច្ចពន្ធនាគារអះអាងថាអ្នកទាំង7នាក់បានវាយទម្លាយជញ្ជាំងគុកដោយប្រើប្រដាប់ខួងដៃត្រសេះកំណាត់ឈើនិងមានខ្នើយភួយដើម្បីទប់មិនឲ្យឮសំឡេងខ្លាំងរួចនាំគ្នារត់គេចខ្លួនតែម្ដងពន្ធនាគារខេត្តស្ទឹងត្រែងធ្លាប់មានករណីរត់គេចខ្លួនម្ដងកាលពីខែកុម្ភៈឆ្នាំ2018ដែលកាលនោះមានអ្នកទោសជាជនជាតិឡាវចំនួន5នាក់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនបានហែកគុករត់គេចខ្លួនដែរទោះយ៉ាងណាសមត្ថកិច្ចបានដេញចាប់អ្នកទោសទាំង5នាក់នោះបានមកវិញចូលនៅនាងជាទីមេត្រីតាកតងទៅនឹងសេចក្តីរាយការណ៍ពីខេត្តប្រសេនុឯណោះវិញមន្ត្រីសហជីពកំពុងប្រួយបារម្ភដល់អាជ្ញាធរខេត្តប្រសេនុបង្ហាញចំហកាន់ជើងក្រុមហ៊ុនបនលបែងអនឡាញចិនក្នុងដំណាក់កាលនៃការស៊ើបអង្កេតក្នុងពេលជាមួយគ្នានេះបុគ្គលិកកាស៊ីណូកំពុងប្រួយបារម្ភអំពីនីតិវិធីដែលមានមន្ត្រីនគរបាលសួរបំភ័យដាក់បន្ទុកបុគ្គលិកតាមទូរស័ព្ទចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះមន្ត្រីសហជីពលើកឡើងថាជំហរលំអៀងរបស់អាជ្ញាធរខេត្តប្រសិទ្ធអនុទៅរកខាងក្រុមហ៊ុនបនលបែងអនឡាញរបស់ចិននេះគឺកើតឡើងដោយសារតែអាជ្ញាធរតែងតែការពារក្រុមហ៊ុនតាំងពីដើមរៀងមក
ប្រធានសហព័ន្ធសហជីពវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមមរធីថាក្រោយផ្ទុះរឿងអាស្រូវនៃការបើកបនលបែងស៊ីសងអនឡាញខុសច្បាប់នៅខេត្តប្រស័យអនុរហូតដល់មានការចោទប្រកាន់អំពីការបង្ខំបុគ្គលិករហូតផ្ទុះជំងឺ COVID-19 ពេញកាស៊ីណូនិងស្លាប់បុគ្គលិកម្នាក់ផងនោះរដ្ឋបាលខេត្តប្រស័យអនុបានបង្កើតគណៈកម្មការស៊ើបអង្កេតថ្នាក់ខេត្ត1ដើម្បីពិនិត្យរឿងនេះក៏ប៉ុន្តែលោកថាគណៈកម្មការមូលដ្ឋានដែលគ្មានភាពចម្រុះនិងមិនមានការចូលរួមពីមន្ត្រីជំនាញថ្នាក់ជាតិនិងភាគីពាក់ព័ន្ធដទៃទៀតបែបនេះមិនអាចផ្ដល់ដំណាភាពនិងភាពសុក្រិតនៅក្នុងការស៊ើបអង្កេតករណីនេះបាននោះឡើយខ្ញុំគិតថាសមត្ថភាពគណៈកម្មការហ្នឹងយើងគិតថាមនុស្សដដែលទេហើយយើងគិតថាកន្លងមកក៏គាត់វាហាក់បីដូចជាដើរតួជំនួសតកែទៅហើយតាំងពីពេលមានរឿងមកយើងគិតថាខាងតំណាងក្រុមហ៊ុនអត់មានឃើញណាគេចេញបកស្រាយថាបញ្ហាអីសុខទុក្ខកម្មករយ៉ាងណាឬមកក្រុមហ៊ុនដំណើរការយ៉ាងម៉េចមានបញ្ហាអីគឺខាងតកែអត់ទេគឺឃើញតែខាងប្រធានមន្ទីរការងារនិងខាងអាជ្ញាធរខេត្តគឺចេញមកបកស្រាយរហូតវាអត់មានតម្លាភាពហើយមួយចំនួនទៀតយើងគិតថាអត់មានការពិតទេណាក្នុងកិច្ចដំណើរការនីតិវិធីស៊ើបអង្កេតនេះអាជ្ញាធរខេត្តប្រស័យអនុបានជ្រើសរើសយកវិធីទូរស័ព្ទទៅបុគ្គលិកមួយចំនួនដើម្បីសួរនាំឆៅឆៅតែម្ដងដោយមិនអនុវត្តទៅតាមនីតិវិធីត្រឹមត្រូវក្នុងការជូនដំណឹងជាលិលាអសរជាមុនដល់បុគ្គលិកដែលត្រូវសាកសួរតាមទូរស័ព្ទនោះទេបុគ្គលិកកាស៊ីណូ The Century ដែលសុំមិនបញ្ចេញឈ្មោះថាមានស្នងការខេត្តប្រស័យអនុបានទេទៅសួរនាំពួកគាត់ដោយដាក់បន្ទុកបុគ្គលិកថាចេញផ្សាយវីដេអូបរិហារគេធ្វើឲ្យខូចកិត្តិយសក្រុមហ៊ុននិងប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់អាជ្ញាធរមូលដ្ឋាននៃខេត្តប្រស័យអនុជាដើមបុគ្គលិកទាំងនេះប្រាប់ថាពួកគាត់មានការភ័យខ្លាចនៅក្នុងការឆ្លើយដោយសារតែឆ្លើយតាមទូរស័ព្ទដោយគ្រាន់តែអ្នកទូរស័ព្ទចូលនោះប្រាប់ថាមកពីខាងស្នងការនគរបាលខេត្តប្រស័យអនុតែប៉ុណ្ណឹងលោកមមរធីយល់ថាការស៊ើបអង្កេតបែបដាក់បន្ទុកលើបុគ្គលិកបែបនេះធ្វើឲ្យលោកសង្ស័យអំពីលទ្ធផលចុងក្រោយនៃការស៊ើបអង្កេតដែលលោកគិតថាក្រុមហ៊ុននឹងរួចខ្លួនហើយបុគ្គលិកអាចរងការចោទប្រកាន់និងគំរាមកំហែងជាបន្តទៅទៀតនីតិវិធីសួរឆៅឆៅតាមទូរស័ព្ទដោយគ្មានលិខិតជូនដំណឹងជាមុនបែបនេះធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកឃ្លាំមើលសិទ្ធិមនុស្សយល់ថាគឺជាការអនុវត្តខុសពីទម្លាប់រាល់ដងនៅក្នុងនីតិវិធីស៊ើបអង្កេតមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តប្រស័យអនុអ្នកស្រីជីបសុធារីថាបើតាមនីតិវិធីត្រឹមត្រូវកន្លងមកអាជ្ញាធរតែងតែកោះអញ្ជើញអ្នកពាក់ព័ន្ធជាលិលាអសរឲ្យពួកគាត់មកបង្ហាញខ្លួននៅស្នាក់ការរបស់នគរបាលដើម្បីសាកសួរផ្ទាល់ការធ្វើបែបនេះគឺអាចផ្ដល់ពេលវេលាគ្រប់គ្រាន់ឲ្យអ្នកទាំងនោះត្រៀមខ្លួននិងអាចរកមេធាវីឬក៏អ្នកតំណាងផ្នែកច្បាប់ដើម្បីការពារសិទ្ធិនៅក្នុងករណីដែលចម្លើយណាមួយរបស់ពួកគាត់អាចដាក់បន្ទុកលើខ្លួនឯងជាដើមអ្នកស្រីបារម្ភថាការសាកសួរតាមទូរស័ព្ទបែបនេះងាយនឹងធ្វើឲ្យអ្នកឆ្លើយព្រួយបារម្ភព្រោះមិនដឹងថាអ្នកនៅចុងខ្សែម្ខាងទៀតនោះជានរណាឲ្យពិតប្រាកដតាមទូរស័ព្ទវាពិបាកដែរព្រោះយើងមិនដឹងថាអ្នកដែលសួរគាត់ហ្នឹងជាសមាជិកពិតប្រាកដមែនឬក៏មិនជាដឹងពីខាងមានករណីសង្ស័យគឺខាងសមាជិកនគរបាលហ្នឹងនោះចេញខិតអញ្ជើញស្បែកខ្លួនហ្នឹងមកសាកសួរដល់ផ្ទាល់នៃការចម្លែកមកគាត់ហើយតាមនឹងការសាកសួរហ្នឹងគាត់បានដូចថាមានផ្ោះតាងឯបង្ហាញពេញមកឲ្យសាកសួរអញ្ចឹងណាថ្ងៃណាខ្ញុំគាត់ជួបគ្រប់ពេញខ្លងនេះទីតាំងហាសួរតាមប្រព័ន្ធទូរស័ព្ទហ្នឹងអត់ដែលដឹងដែរព្រោះយើងមិនដឹងថាអ្នកសួរហ្នឹងគាត់ជាមន្ត្រីនគរបាលប៉ិតប្រកាសឬក៏គាត់ជាណានាព្រោះយើងអត់ធ្លាប់ដឹងហ្នឹងអញ្ចឹងណាជាមួយរឿងនេះមន្ត្រីនគរបាលខេត្តប្រស័យអនុទទួលស្គាល់ថាការស៊ើបអង្កេតលើបនលបែងនេះបានប្រព្រឹត្តទៅហើយនិងសមត្ថកិច្ចកំពុងតែសួរនាំមនុស្សមួយចំនួនស្នងការនគរបាលខេត្តប្រស័យអនុលោកជួននរិនអះអាងថាសមត្ថកិច្ចបានបំពេញកិច្ចស៊ើបអង្កេតនេះស្របតាមច្បាប់លោកជួននរិនសង្កត់ធ្ងន់ថាការស៊ើបអង្កេតនេះគឺសំដៅទៅលើការវែកមុខរកអ្នកផ្សាយនិងចែកចាយវីដេអូដែលលោកអះអាងថាជាការលេងសើចប៉ះពាល់ដល់មុខមាត់របស់រដ្ឋបាលខេត្តនេះបាទទោះបីជាយ៉ាងនេះក្តីលោកបញ្ជាក់ថាបនលបែងចិន The Century នោះគឺបើកដោយស្របច្បាប់និងមានអាជ្ញាប័ណ្ណត្រឹមត្រូវនៅទីតាំងមាន license បាទមានច្បាប់អាជ្ញាត្រឹមត្រូវតែអ្វីដែលយើងធ្វើបញ្ជាក់នេះដើម្បីឲ្យយើងកំណត់ទៅលើការកើតដបមកបានបំភុំផលនេះដើម្បីឲ្យយើងទោះតែចប់ការព្យាបាលក៏ដោយក៏ស្របស្ងាត់ដែរប៉ុន្តែក្នុងនាមរដ្ឋបាលសាលាខេត្តគឺក៏តែបង្ហើយទៅឲ្យទេបាទពីនេះអានឹងស្រាវជ្រាវជាមួយវាពាក់ព័ន្ធទៅកម្រិតណាឬមួយការបដិបត្តិការហ្នឹងវាកម្រិតណាមន្ត្រីសហជីពមួយរូបទៀតភ្ញាក់ផ្អើលនឹងការអះអាងរបស់មន្ត្រីប៉ូលីសខេត្តនេះដែលថាបនលបែងកាស៊ីណូនេះមានអាជ្ញាប័ណ្ណត្រឹមត្រូវនិងបើកដំណើរការដោយស្របច្បាប់បើទោះបីជារដ្ឋាភិបាលបានហាមបនលបែងស៊ីសងអនឡាញតាំងពីខែសីហាឆ្នាំ2019មកម្ល៉េះ
ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថាបើដូចជាការអះអាងរបស់លោកជួននរិនមែនហើយដូចម្តេចបានជាសកម្មភាពកន្លងមករបស់ក្រុមហ៊ុននេះហាក់បង្ហាញចេតនាមិនច្បាស់លាស់និងសង្ស័យដូចជាចាប់ផ្ដើមឲ្យបុគ្គលិកដាក់ពាក្យលាឈប់ទាំងមិនបានសំណងត្រឹមត្រូវជាដើមដូច្នេះលោកថាពេលនេះគឺដល់ពេលដែលក្រុមហ៊ុនចេញមកទទួលខុសត្រូវលើបុគ្គលិកកម្មករដែលកំពុងតែរងគ្រោះនិងជួបការលំបាកទាំងអស់ទោះខុសទៅលើកម្មករឡើងវិញទៅព្រោះក្រុមហ៊ុនត្រួតច្បាប់ហើយបានជាស្កាត់ឲ្យកម្មករទៅផ្ទះឲ្យលាធំហីព្រោះក្រុមហ៊ុនសន្តិភាពអាឲ្យគេទៅធ្វើចាត់តារិសានៅផ្ទះថាខ្ញុំគិតថាវាអាចជាល្បិចរបស់ក្រុមហ៊ុនដើម្បីគេចំណេញពីកម្មករអញ្ចឹងអាហ្នឹងឯងដែលអាញាធិការគួរទៅបញ្ចេញស្លាដៃឲ្យខណ្ឌតបានណាជាងចាំមើលបើសិនជាអាញាធិការក្រុមហ៊ុនធ្វើឲ្យស្រេចចិត្តឲ្យអត់មានបានទៅអញ្ចឹងមានន័យថាថាដូចជាមិនមានន័យអីទេភ្លាមក្រោយការផ្ទុះការរីករាលដាលនៃជំងឺ COVID-19 នៅ Casino The Century នេះកាលពីចុងខែកញ្ញាបុគ្គលិកជាច្រើនបានបង្ហោះវីដេអូអំពីការមិនយកចិត្តទុកដាក់របស់អាជ្ញាធរមូលដ្ឋានក្នុងការព្យាបាលពួកគាត់ជាងនេះទៅទៀតបុគ្គលិកទាំងនោះបានបញ្ជាក់ថា Casino នេះពិតជាបើកបនលបាញអនឡាញខុសច្បាប់មែននិងបង្ខំបុគ្គលិកនិងបង្ខំបុគ្គលិកឲ្យធ្វើការបន្តទាំងកំពុងផ្ទុះឆ្លងជំងឺ COVID-19 ពេញ Casino បុគ្គលិក437នាក់ឆ្លងជំងឺនេះនិងម្នាក់ស្លាប់រហូតដល់ថ្ងៃទី23ខែតុលាទើបរដ្ឋបាលខេត្តព្រះសីហនុប្រកាសបិទជាបណ្ដោះអាសន្នទីតាំងកាស៊ីណូនេះក៏ប៉ុន្តែនៅថ្ងៃទី28ខែតុលាក្រោយបុគ្គលិកជាសះស្បើយអស់រដ្ឋបាលខេត្តនេះបានបញ្ចប់ជាមណ្ឌលចតាល័យសាក់និងកន្លែងព្យាបាលជំងឺ COVID-19 ចំពោះអាគារស្នាក់នៅរបស់បុគ្គលិកកាស៊ីណូ The Century នេះថ្មីនេះបុគ្គលិកកាស៊ីណូនេះដែលសុំមិនបញ្ចេញឈ្មោះសង្ស័យថាក្រុមហ៊ុននេះចាប់ផ្ដើមហៅបុគ្គលិកឲ្យចូលទៅធ្វើការវិញស្ងាត់ជាបណ្ដាបណ្ដាហើយក៏ប៉ុន្តែហៅអ្នកដែលមិនធ្លាប់ចូលតវ៉ារឿងសិទ្ធិនិងអត្ថប្រយោជន៍បុគ្គលិកពីមុនមកតែប៉ុណ្ណោះជាងនេះទៅទៀតពួកគាត់សង្ស័យថានៅទីតាំងកាស៊ីណូនេះអាចបើកដំណើរការបន់លបែងអនឡាញខុសច្បាប់នេះជាបន្តទៅទៀតដោយស្ងាត់ដែរវិទ្យុអាស៊ីសេរីព្យាយាមសួរបញ្ជាក់រឿងនេះពីលោកជួននរិនដែរក៏ប៉ុន្តែលោកចុចផ្ដាច់ទូរស័ព្ទនិងអះអាងថាលោកកំពុងតែជាប់រវល់ប្រជុំបើទោះបីជាយ៉ាងនេះក្តីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៅខេត្តនេះចង់ឃើញអាជ្ញាធរស៊ើបអង្កេតឲ្យបានសុក្រិតនិងឯករាជ្យដើម្បីរកឲ្យឃើញថាតើកាស៊ីណូនេះពិតជាបើកបွန်លបែងអនឡាញខុសច្បាប់ដែលប្រឆាំងនឹងបម្រាមរបស់រដ្ឋាភិបាលដែរឬយ៉ាងណាអ្នកស្រីជីបសុធិរីថាបើសមត្ថកិច្ចនិងភាគីទាំងអស់អនុវត្តតាមការណែនាំរបស់រដ្ឋាភិបាលនោះខេត្តព្រះសីហនុអាចទប់ស្កាត់បានដោយប្រសិទ្ធភាពនៅបញ្ហាទាំងឡាយដែលកើតចេញពីបណ្ដាលបែងអនឡាញខុសច្បាប់នេះដូចគ្នានេះដែរប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យឯណោះលោកថាដំណើរការស៊ើបអង្កេតនៃសំណុំរឿងអ្វីក៏ដោយតម្រូវឲ្យអាជ្ញាធរបង្ហាញដំណាភាពនៅគ្រប់កលៈទេសៈទាំងអស់និងសហការជាមួយគ្រប់ភាគីពាក់ព័ន្ធទើបធ្វើឲ្យការស៊ើបអង្កេតនោះមានប្រសិទ្ធភាពខ្ពស់និងជំរះមន្ទិលសង្ស័យដែលឈានទៅរកយុត្តិធម៌ពិតប្រាកដនៅក្នុងសង្គមខ្ញុំបាទឈ្មោះណារ៉េត Vuthu Azisari ប្រធានីវ៉ាស៊ីនតោនចូលនៅនាងជាទីមិត្តរីតតងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 វិញក្រសួងអប់រំយុវជននិងកីឡាបន្តពង្រឹងពេលបិទគ្រឹះស្ថានមតិសិក្សាសាធារណៈនិងឯកជនគ្រប់ប្រភេទនៅទូទាំងប្រទេសបន្តទៀតសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំកាលពីថ្ងៃទី8ខែវិច្ឆិកាបញ្ជាឲ្យប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តទាំងអស់ណែនាំដល់គ្រឹះស្ថានមតិសិក្សាគ្រប់ប្រភេទឲ្យពង្រឹងពេលដំណើរការរៀននិងបង្រៀនដោយផ្ទាល់បន្តទៅទៀតដើម្បីការពារកុំឲ្យឆ្លងជំងឺ COVID-19 ដល់កុមាររដ្ឋាភិបាលបានផ្អាកសាលាមត្តេយ្យចាប់តាំងពីផ្ទុះការរាលដាលជំងឺ COVID-19 កាលពីថ្ងៃទី20ខែកុម្ភៈមកដល់ពេលនេះរដ្ឋាភិបាលបានផ្អាកការរៀននិងបង្រៀនដល់កុមារមត្តេយ្យរយៈពេល79ខែហើយចាប់តាំងពីផ្ទុះរាលដាលជំងឺ COVID-19 កាលពីថ្ងៃទី20ខែកុម្ភៈរហូតមកដល់ពេលនេះមិនទាន់បើកដំណើរការឡើងវិញនៅឡើយទេកាលពីថ្ងៃទី1ខែវិច្ឆិកាក្រសួងអប់រំបានបើកឲ្យសិស្សចាប់ពីថ្នាក់បឋមឡើងទៅដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 រួចហើយចូលរៀនឡើងវិញជុំវិញរឿងនេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯកគ្រេតអ្នកស្រីអុកឆាយាវីយល់ស្របនឹងការពន្យាពេលរបស់ក្រសួងនេះពីព្រោះអ្នកស្រីយល់ថាកុមារចូលរៀននៅពេលនេះប្រឈមនឹងឆ្លងជំងឺ COVID-19 ដោយសារតែពួកគេមិនទាន់បានចាក់វ៉ាក់សាំងនៅឡើយអ្នកស្រីបន្តថាការរាតត្បាតជំងឺ COVID-19 នៅកម្ពុជានៅតែជារឿងគួរឲ្យព្រួយបារម្ភនៅឡើយដូច្នេះក្រសួងមិនគួរបើកដំណើរការសាលារៀនថ្នាក់បឋមដល់មហាវិទ្យាល័យឲ្យសិស្សចូលរៀនអំឡុងពេលនេះនោះទេបើសិនជាការតាមដានរបស់ខ្ញុំគិតថាសំបីតែបឋមកដោយក៏មិនទាន់អាចយើងទុកចិត្តបានដែរព្រោះអីជំងឺ Covid
មិនទាន់បានឆ្ងាយពីយើងទាំងអស់គ្នានៅឡើយទេអ្នកស្រីអុកឆាយាវីបានបន្តទៀតថាក្នុងរដូវធ្លាក់ខ្យល់បែបនេះសុខភាពទាំងមនុស្សពេញវ័យនិងកុមារងាយប្រឈមនឹងជំងឺឆ្លងកាន់តែឆាប់រហ័សដូច្នេះក្រសួងអប់រំគួរតែរង់ចាំដល់ផុតរដូវរំហើយចាំបើកដំណើរការសាលារៀនឡើងវិញទើបប្រសើរចូលនៅនាងជាទីមេត្រីសេចក្តីរាយការណ៍តកតងទៅនឹងការបើកព្រំដែនឡើងវិញរដ្ឋាភិបាលថៃគ្រោងបើកព្រំដែនឡើងវិញជាមួយប្រទេសកម្ពុជាឡាវនិងមីយ៉ាន់ម៉ាឬភូមាដើម្បីសម្រួលបញ្ហាខ្វះខាតកម្លាំងពលកម្មដែលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចថៃក្នុងនោះរួមមានការនាំចេញផលិតផលនានានិងវិស័យទេសចរក្រសួងការងារថៃនឹងចេញសេចក្តីសម្រេចនៅថ្ងៃពុធទី10ខែវិច្ឆិកានេះពីវិធានការមួយចំនួនពាក់ព័ន្ធពលករដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ការធ្វើចតាឡីសានិងការធ្វើតេស្តរកមេរោគ COVID-19 បច្ចុប្បន្នថៃត្រូវការពលករបរទេសចំនួន420,000នាក់ក្នុងវិស័យសំណង់និងផ្នែកឧស្សាហកម្មផលិតអាហារសមុទ្រពលករបរទេសជាច្រើនបានចាកចេញពីប្រទេសថៃដោយមិនបានវិលត្រឡប់ទៅវិញក្រោយពីមានការឆ្លងរាលដាលខ្លាំងនៃជំងឺ COVID-19 កាលពីដើមឆ្នាំ2021ចំណែកពលករដែលបន្តស្ថិតនៅក្នុងប្រទេសថៃវិញត្រូវបានដាក់បង្ខាំងទុកឲ្យធ្វើចតាឡីសាក្រោមគោលការណ៍របស់រោងចក្រនិងកន្លែងសំណង់នានាដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ប្រទេសថៃមានពលករធ្វើការប្រមាណជាង3,400,000នាក់នៅតាមរោងចក្រជាង63,000កន្លែងរបាយការណ៍របស់អង្គការសង្ត្រាល់បង្ហាញថាមុនពេលប្រទេសថៃជួបវិបត្តិជំងឺ COVID-19 មានពលករខ្មែរធ្វើការប្រមាណជិត2,000,000នាក់ទាំងពលករស្របច្បាប់និងមិនស្របច្បាប់ក៏ប៉ុន្តែក្រោយការរាលដាលនៃជំងឺ COVID-19 មានពលករខ្មែររាប់ម៉ឺននាក់ត្រឡប់មកកម្ពុជាវិញប្រទេសថៃបច្ចុប្បន្នមានអ្នកឆ្លងជំងឺ COVID-19 ជិត2,000,000នាក់ក្នុងនោះមានអ្នកស្លាប់ជិត20,000,000នាក់ក្នុងឆ្នាំ2020ប្រទេសនេះនាំទំនិញចេញមានទំហំទឹកប្រាក់ជិត230,000,000,000ដុល្លារដែលធ្លាក់ចុះជិត 7% បើធៀបកាលពីឆ្នាំ2019ការនាំទំនិញចេញមានចំនួន 45% នៃផលិតផលក្នុងស្រុកសរុបចំណែកវិស័យទេសចរវិញក៏ធ្លាក់ចុះជាង 6% ផងដែរចូលរនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណែកពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង 15,155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ចាសសូមអរគុណ ឆ្លលរនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីងាកមករឿងបញ្ហាដីធ្លីឯនេះវិញប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីមួយចំនួនស្នើដល់រដ្ឋាភិបាលជួយពន្លឿនរកដំណោះស្រាយបញ្ហារបស់ពួកគាត់និងចេញបានកម្មសិទ្ធិជូនពួកគាត់ឲ្យបានឆាប់រហ័សព្រោះបានអស់បន្លាយជាច្រើនឆ្នាំមកហើយពួកគាត់បញ្ជាក់ថាក្រុមអុកញ៉ានិងអ្នកមានអំណាចបង្ខិតបង្ខំប្រជាពលរដ្ឋឲ្យទទួលយកដំណោះស្រាយមិនសមរម្យការលើកឡើងនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរុញឲ្យមន្ត្រីរបស់លោកខិតខំចេញបានកម្មសិទ្ធិដីធ្លីដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការនិងផ្ដល់ដីសម្បទានសង្គមគិច្ចជូនប្រជាពលរដ្ឋដែលខ្វះដីធ្លីចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍អំពីរឿងនេះប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែដីធ្លីឲ្យដឹងថាពួកគាត់តែងតែរងនៅអំពើអយុត្តិធម៌ក្រោមរូបភាពគំរាមកំហែងបំផិតបំភ័យនិងគៀបសង្កត់ពីសំណាក់អាជ្ញាធរឬក៏ក្រុមឈ្មួញដែលផ្ទុយពីច្បាប់នៃការណែនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនតំណាងប្រជាពលរដ្ឋជិត200គ្រួសារនៅឃុំជីខលលើស្រុកស្រែអំបិលខេត្តកោះកុងលោកស្រីអាប់តឹងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9ខែវិច្ឆិកាថាបើទោះបីជាប្រមុខរដ្ឋាភិបាលខិតខំជំរុញឲ្យអាជ្ញាធរដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋយ៉ាងណាក្តីក៏រឿងនេះនៅតែគ្មានដំណោះស្រាយដដែលពីព្រោះអាជ្ញាធរពាក់ព័ន្ធមិនយកចិត្តទុកដាក់ដោះស្រាយជូនពួកគាត់នោះទេលោកស្រីបន្តថាជាក់ស្ដែងចំនួនដីធ្លីតំបន់លោកស្រីជាមួយនឹងក្រុមហ៊ុនហេងហុយអភិវឌ្ឍបានអូសបន្លាយអស់រយៈពេលជាង10ឆ្នាំមកនេះគឺគ្មានដំណោះស្រាយត្រឹមត្រូវណាមួយពីក្រសួងដែនដីនិងអាជ្ញាធរសាលាខេត្តកោះកុងនោះទេក៏ប៉ុន្តែប្រជាពលរដ្ឋរងគ្រោះដីធ្លីទាំងនេះបែរជាត្រូវអ្នកមានអំណាចប្តឹងនិងចោទប្រកាន់តាមប្រព័ន្ធតុលាការជាបន្តបន្ទាប់ទៅវិញ
ាត់ប៉ុន្តែលើកឡើងមកដើម្បីឲ្យមើលជាអន្តរជាតិថាអូគាត់ពិតជាបានធ្វើការដោះស្រាយដោយព្រឹងជាថាគាត់ជាក់ស្ដែងវាខ្ញុំនិយាយគាត់បានព្រមទៅធ្វើថាលំងាប់ចិត្តរយៈដែលត្រូវត្រូវឲ្យគាត់ឲ្យគាត់និយាយទៅអន្តរផងហើយគាត់ដោះស្រាយឬសំខាន់មកទួងអន្តរដោះស្រាយពិតពិតស្រដៀងគ្នានេះដែរប្រជាពលរដ្ឋម្នាក់ទៀតដែលមានបញ្ហាដីធ្លីនៅស្រុកស្អាងខេត្តកណ្ដាលលោកកឹមបូរិនថ្លែងថាដំបងឡើយប្រជាពលរដ្ឋនៅឃុំប្រាសាទចេញការពារដីស្រែសរុបទំហំ175ហិកតាពីសំណាក់ឈ្មួញមិនស្គាល់អត្តសញ្ញាណដែលបានរំលោភយកដីនោះក៏ប៉ុន្តែក្រោយពេលតវ៉ាអាជ្ញាធរបានចាប់រូបលោកនិងប្រជាពលរដ្ឋ2នាក់ទៀតដាក់ពន្ធនាគាររយៈពេលជាង2ខែទាំងអយុធធរក្រោមបទចោទញុះញង់ដែលធ្វើឲ្យពលរដ្ឋម្នាក់បានស្លាប់ក្រោយអាជ្ញាធរដឹកពីពន្ធនាគារទៅសង្គ្រោះនៅមន្ទីរពេទ្យលោកបញ្ជាក់ថាក្រោយពេលចេញពីពន្ធនាគារលោករក្សាភាពស្ងៀមស្ងាត់និងមិនហ៊ានចេញទាមទារយកដីស្រែរបស់ខ្លួននោះមកវិញនោះទេព្រោះព្រួយបារម្ភខ្លាចអាជ្ញាធរចាប់លោកដាក់ពន្ធនាគារម្ដងទៀតលោករំពឹងថាសាររបស់រដ្ឋាភិបាលនៅពេលនេះនឹងជំរុញឲ្យអាជ្ញាធរថ្នាក់ក្រោមជាតិជួយដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការដល់ប្រជាពលរដ្ឋដោយត្រឹមត្រូវដើម្បីពួកគាត់បានដីដាំដុះដោះស្រាយរកចំណូលជីវភាពគ្រួសារការលើកឡើងនេះធ្វើឡើងបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី8ខែវិច្ឆិកាបានថ្លែងនៅក្នុងពិធីសម្ពោធអគារទីស្តីការក្រសួងរៀបចំដែនដីនិងនគរូបនីយកម្មនៅក្នុងរាជធានីភ្នំពេញដោយជំរុញឲ្យមន្ត្រីរបស់លោកបន្តខិតខំដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋដូចជាការចេញបានកម្មសិទ្ធិដីធ្លីដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការនិងផ្ដល់អាទិភាពដោះស្រាយដីសម្បទានសង្គមគិច្ចជូនប្រជាពលរដ្ឋដែលខ្វះខាតដីធ្លីជាដើមចឹងខិតខំដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការហើយត្រូវមានសច្ចរិតភាពទៅលើការដោះស្រាយបើសិនជាមានសច្ចរិតភាពគឺយើងនឹងដោះស្រាយបានបញ្ហាអាការដោះស្រាយដីសម្បទានសង្គមគិច្ចឲ្យអ្នកដែលខ្វះដីធ្លីគឺជាកិច្ចការអាទិភាពនៅក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនប្រមានអ្នកហ៊ានរិះគន់រឿងរំលោភដីធ្លីនេះលោកថានឹងដកបានកម្មសិទ្ធិដីធ្លីរបស់ក្រុមប្រឆាំងដែលរិះគន់ថាគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលធ្វើឲ្យប៉ះពាល់ដល់ដីធ្លីប្រជាពលរដ្ឋនិងតំបន់ការពារផងដែរផ្ទុយពីការលើកឡើងរបស់លោកហ៊ុនសែននេះប្រជាពលរដ្ឋដែលរងគ្រោះដីធ្លីមួយចំនួននៅតែលើកឡើងអំពីទុកកង្វល់ថាកន្លងមកអាជ្ញាធរមិនយកចិត្តទុកដាក់និងគ្មានភាពច្បាស់លាស់នៅក្នុងការដោះស្រាយវិវាទដីធ្លីជូនពួកគាត់នោះទេហើយតែងតែលំអៀងទៅរកអ្នកមានលុយនិងមានអំណាចជាពិសេសខុបខិតគ្នាដាក់សម្ពាធលើប្រជាពលរដ្ឋឲ្យទទួលយកសំណងមិនសមរម្យហើយបណ្ដេញពួកគាត់ចេញទាំងបង្ខំក៏មានដែរប្រជាពលរដ្ឋនៅស្រុកបន្ទាយស្រីខេត្តសៀមរាបគឺលោកសៀតនឿនថ្លែងថាលោកនិងប្រជាពលរដ្ឋនៅឃុំត្បែងភៀកច្រើនមានជីវភាពក្រីក្រនិងចង់លក់ដីនៅតំបន់នោះខ្លះដើម្បីយកប្រាក់ដោះស្រាយជីវភាពគ្រួសារអំឡុងវិបត្តិនៃជំងឺ Covid-19 លោកថាប្រជាពលរដ្ឋបានដាក់សំណើទៅអាជ្ញាធរស្រុកបន្ទាយស្រីដើម្បីផ្ដល់លិខិតកាន់កាប់ដីដែលមិនចុះបញ្ជីជាង1ឆ្នាំមកហើយតែអាជ្ញាធរបដិសេធឲ្យលើកហេតុផលថាពួកគាត់កាន់កាប់លើដីគម្របព្រៃឈើក៏ប៉ុន្តែលោកបញ្ជាក់ថាប្រជាពលរដ្ឋជាច្រើនគ្រួសារបានកាន់កាប់នឹងអាស្រ័យផលលើដីនោះតកូនតចៅរហូតមកហើយមានលិខិតទទួលស្គាល់ដោយអាជ្ញាធរមូលដ្ឋានទៀតផងគូនខ្ញុំទីចាប់ទៅខ្ញុំយកផ្លង់ក្តាំងការឥឡូវនេះខ្ញុំចង់លក់ដូរអញ្ចឹងណាបងដើម្បីយើងដោះពីវិញណាតែឥឡូវគេអត់ញ៉ៃឲ្យយើងដាក់ទៅអាស្រ័យអញ្ចឹងហើយប៉ុន្តែខាងស្រុកវាអត់ធ្វើយើងពិបិដ្ឋបណ្ដោយក៏គេអត់ញ៉ៃយើងដែរយើងនឹងធ្វើម៉េចបងបើយើងយកទៀតដាក់ទៅគឺថាដីយើងចិត្តរូបទី2ជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតថ្លែងថាវិវាទដីធ្លីដែលអូសបន្លាយរហូតដល់ពេលនេះភាគច្រើនកើតចេញដោយក្រុមហ៊ុនឈ្មួញអ្នកមានលុយនិងមានអំណាចដោយមិនគិតគូរពីផលប៉ះពាល់និងជីវភាពរបស់ប្រជាពលរដ្ឋនោះទេលោកថារដ្ឋាភិបាលតែងតែលើកឡើងអំពីវិធីសាស្ត្រដោះស្រាយបញ្ហាដីធ្លីនិងប្រគល់កម្មសិទ្ធិដល់ប្រជាពលរដ្ឋបែបនេះទៅកាន់ស្ថាប័នពាក់ព័ន្ធតែលោកយល់ថាគ្មានប្រសិទ្ធភាពនោះទេព្រោះមន្ត្រីថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមិនបានអនុវត្តទៅតាមការណែនាំឬគោលនយោបាយរបស់រដ្ឋាភិបាលជាពិសេសបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិលើពីនេះលោកសង្កេតឃើញថារដ្ឋាភិបាលហាក់គ្មានចំណាត់ការច្បាស់លាស់ណាមួយលើជនខិលខូចទាំងនេះនោះទេច្បាប់យើងមានហើយបើសិនអនុវត្តទៅតាមច្បាប់នឹងជាពលរដ្ឋក៏ថាមានសិទ្ធិក្នុងការកាន់កាប់ដីធ្លីនឹងហើយហើយតែផ្ដាល់ជាកម្មសិទ្ធិអីហូតបន្តបន្តមកនឹងក៏ប៉ុន្តែយើងក៏សង្កល់មើលទៅវាតាក់ទងទៅនឹងការលូកលាន់របស់អ្នកមានអំណាចឈ្មួញណាបាទមានឥទ្ធិពលហើយនឹងក្រុមហ៊ុនអភិវឌ្ឍន៍នឹងដែលធ្វើឲ្យបញ្ហានឹងរាំងស្ទះដោះស្រាយមិនបាននេះយកយើងឃើញស្រាប់ហើយគឺជាការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចអីជាដើមឡើយអញ្ចឹងឃើញថាមិនបានដែលចោះធ្វើការវិតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមនឹងឲ្យបានមានតម្លាភាពច្បាស់លាស់ទេបាទ
មន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋរងគ្រោះដីធ្លីទទូចឲ្យអាជ្ញាធរដោះស្រាយវិវាទដោយឈរលើគោលការណ៍ត្រឹមត្រូវនិងដំណាភាពដោយស្របតាមច្បាប់ដើម្បីបញ្ចប់ការគំរាមកំហែងឬបំផិតបំភ័យអំពើហិង្សានិងស្ថានភាពក្រីក្រកាន់តែខ្លាំងរបស់ប្រជាពលរដ្ឋដែលបណ្ដាលឲ្យរដ្ឋាភិបាលជាប់ឈ្មោះអាក្រក់នៅក្នុងការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្លួនឯងខ្ញុំបាទឈ្មោះណារ៉េត With you as Israel ពីរដ្ឋធានី Washington ចលនានាងកញ្ញាប្រិមិត្តជាទីមេត្រីចាតតងទៅនឹងបញ្ហាប្រៃឈើវិញម្ដងប្រជាសហគមន៍ការពីប្រៃប្រះរការរិះគន់មន្ត្រីឧស្សាហរៈរបស់ក្រសួងបរិស្ថានថានៅតែបន្តឃ្លាំមើលនិងតាមដានពួកគាត់យ៉ាងតឹងរឹងមិនឲ្យចូលល្បាតប្រៃប៉ុន្តែបែរជាធូររលុងចំពោះអ្នកកាប់ឈើនិងដឹកជញ្ជូនឈើខុសច្បាប់ទៅវិញពួកគាត់អះអាងថាក្នុងពេលបច្ចុប្បន្ននេះស្ទើរតែរៀងរាល់ថ្ងៃមានគោយន្តដឹកជញ្ជូនឈើចេញពីប្រៃអភិរក្សមួយនេះមិនក្រោម30គ្រឿងទេដោយគ្មានការរារាំងពីមន្ត្រីបរិស្ថានដែលឈរជើងយាមប្រៃនៅទីនោះឡើយចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះបជាសហគមន៍ការពារប្រៃប្រះរកានៅឃុំមលូប្រៃ1ស្រុកឆែបខេត្តព្រះវិហារបន្តទទូចឲ្យប្រមុខរដ្ឋាភិបាលពិនិត្យមើលពីប្រសិទ្ធភាពការងារឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានឡើងវិញពួកគាត់ថាមន្ត្រីនគរបាលយុត្តិធម៌ទាំងនោះគ្មានឆន្ទៈការពារប្រៃស្របតាមច្បាប់នោះទេដោយបានបណ្ដេញបណ្ដោយឲ្យមានបទល្មើសប្រៃឈើកើតឡើងជាដដែលៗជាច្រើនឆ្នាំមកហើយក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជាសមាជិកសហគមន៍ការពារប្រៃប្រះរការរស់នៅស្រុកឆែបលោកហេតណៃប្រាប់វិទ្យុអសីសេរីនៅថ្ងៃទី9ខែវិច្ឆិកាថាសកម្មភាពកាប់និងដឹកជញ្ជូនឈើក្នុងដែនអភិរក្សមួយនេះបានកើនឡើងយ៉ាងខ្លាំងនៅរយៈពេលជាង3សប្តាហ៍ចុងក្រោយនេះក្នុងពេលដែលប្រជាពលរដ្ឋមានញឹកច្រូតស្រូវលោកបន្តថាច្រកចូលប្រៃប្រះរការចំនួន2កន្លែងស្ថិតនៅក្នុងភូមិពោតទៀបឃុំមលូប្រៃ1និងច្រកឆ្លងកាត់ក្រុមហ៊ុនស្គរអំពើចិនហេងហ្វូមានកោយន្តដឹកជញ្ជូនឈើមិនក្រោម30គ្រឿងនោះទេក្នុងមួយថ្ងៃមួយថ្ងៃលោកបន្ថែមថាក្រុមឈ្មួញរកស៊ីឈើខ្លះគឺជាមន្ត្រីយោធានិងបរដ្ឋចំណូលស្រុកដែលបានចាំទទួលទិញឈើដល់មូលដ្ឋានអាទូចតាចអី20អីកាត់អស់ដើមគឺគីហើយនឹងដើមកោះដើមចក្រមនឹងដើមពេលស្អីហ្នឹងគឺកំពុងតែកាត់អាយមឲ្យលក់ឲ្យណាដៃតាបគេដាក់តាបធ្វើឆ្កែឆៃទៅជាស្ទ្វាជាក្រែគ្រឿងហារឹមអញ្ចឹងគុណកលឹងអីអញ្ចឹងមានដើមជ្រៀលធំធំមានដើមពឌៀដើមគគីធំធំណាកន្លែងហ្នឹងវាឆ្លប់ទៅបបួសហើយឥឡូវនេះចូលកំពុងតែចូលទៅកាត់លុបវងគោកាត់អាដើមឈើធំធំហ្នឹងលោកហេតណៃបន្ថែមទៀតថាក្រុមអ្នកដឹកឈើនិងអាចឈើត្រូវបង់លុយឲ្យមន្ត្រីបរិស្ថាននៅតំបន់នោះទើបអាចប្រព្រឹត្តបទល្មើសព្រៃឈើបានលោកថាថ្មីៗនេះមន្ត្រីបរិស្ថានមួយក្រុមបានស្ទាក់ចាប់គោយន្តដឹកឈើពីគ្រឿងផ្ទុកឈើជាច្រើនម៉ែត្រគីបប៉ុន្តែពុំបានអនុវត្តច្បាប់នោះទេគឺតម្រូវឲ្យជនល្មើសបង់លុយរួចដោះលែងវិញលោកបន្ថែមថាដើមកគីនិងដើមឈើទៀតធំៗដែលសហគមន៍តែងតែប្រព្រឹត្តបុណ្យបំពុះរាល់ឆ្នាំនៅចំណុចអូតាមៈអូថ្មចាល់និងតំបន់ថ្មជញ្ជាំងកំពុងទទួលរងការកាប់ផ្ដួលយ៉ាងពេញទំហឹងចង់ទទួលអោយឯខាងរដ្ឋាភិបាលនេះគាត់បើកទូលាយក្នុងការស៊ើបអង្កេតបញ្ហាដែលដូចជាមន្ត្រីបរដ្ឋឋានមួយចំនួនគាត់ចូលទៅចាប់តែគាត់ស្នេហ៍យុទ្ធជាលុយនៅក្នុងពេលទៅវិញយើងពិនិត្យមើលទៅគាត់ធ្វើអញ្ចឹងធ្វើអត់ល្អប្រហែលអីគេបងទៅលុយអោយគាត់ស្ព្រេចទៅតែកាត់ធ្វើតដែលបន្តតដែលទៀតវាអំពើពុកលុយគិតឃើញតែលុយហើយអត់ឃើញគិតឃើញអានឹងស្ព្រេចឈើនឹងកំពុងរិចរិលអីអត់មានទេស្ព្រេចប្រកាសគឺថាកំពុងតែខន់ធូលក្នុងពេលនេះអាស៊ីស្រីនៅមិនទាន់អាចតាក់ទងសំការបំភ្លឺរឿងនេះពីនាយកដែនចម្រុកសត្វព្រៃប្រះរការលោកយ៉ាន់ប៊ុនសឿននិងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភ្រត្រាបានដល់ឡើយទេនៅថ្ងៃទី9ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកប្រធានមន្ទីរបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិវិញលោកប្រាប់ថាលោកនឹងមិនផ្ដល់បទសម្ភាសន៍តាមទូរស័ព្ទនោះទេបជាសកម្មបន្ថែមថាមន្ត្រីយោធាខ្លះមកពីកងពលទួយលេខ9ក្នុងស្រុកចំខ្សានដែលពួកគេមិនស្គាល់ឈ្មោះគឺជាឈ្មោះជួយអូឈើខុសច្បាប់ចេញពីព្រៃអភិរក្សមួយនេះតែម្ដងសកម្មអំពាវនាវអរថាភិបាលស៊ើបអង្កេតអាជីវកម្មឈើខុសច្បាប់ដែលប្រព្រឹត្តដោយមន្ត្រីយោធានិងមន្ត្រីបរិស្ថានដែលបានខុបខិតគ្នាទទួលផលប្រយោជន៍ពីក្រុមជនល្មើសដើម្បីជាធ្នូមិនអនុវត្តច្បាប់ជាជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តព្រះវិហារលោកឡាវច័ន្ទយុធាក្តីកង្វល់របស់ប្រជាសហគមន៍គឺរដ្ឋាភិបាលមិនគួរមើលរំលងនោះទេហើយគួរតែយកជាមូលដ្ឋានធ្វើការដោះស្រាយជាបន្ទាន់
លោកបន្តថាប្រសិនបើមន្ត្រីយោធានិងមន្ត្រីបរដ្ឋឋានដែលមានភារកិច្ចការពារជាតិបែរជាប្រព្រឹត្តបទល្មើសព្រៃឈើនិងទទួលសំណងប្រជាល្មើសគឺជាទង្វើបំពានច្បាប់ហើយនឹងធ្វើឲ្យព្រៃឈើកាន់តែឆាប់ហិនហោចមានទួនាទីជាយោធាហងហើយគាត់ទៅប្រព្រឹត្តបទល្មើសបែបនឹងហងអានឹងរត់តែមានទោសធ្ងន់ធ្ងរថែមទៀតហើយម្យ៉ាងវិញទៅបើគាត់ប្រើទួនាទីអាងអំណាចរបស់គាត់ឲ្យអាជ្ញាធរនៅបដែបដោយឲ្យមានបទល្មើសហ្នឹងអាណាអាជ្ញាធរក៏ចូលពីបទល្មើសការធ្វើផេះបដែបដោយឲ្យមានបទល្មើសកើតឡើងដែរអាហ្នឹងយោងតាមច្បាប់ព្រៃឈើអាជ្ញាធរទាំងអស់ហ្នឹងក៏មានទោសដែរជាមន្ត្រីសង្គមសិវិលរូបនេះស្នើឲ្យរដ្ឋាភិបាលបើកចិត្តទូលាយអនុញ្ញាតឲ្យប្រជាសហគមន៍ចូលល្បាតព្រៃឡើងវិញព្រោះការរដ្ឋបတ်អ្នកការពារព្រៃឈើមិនឲ្យចូលព្រៃគឺជាកត្តារួមចំណែកធ្វើឲ្យព្រៃឈើងាយនឹងបាត់បង់កាន់តែច្រើនមកដល់ពេលនេះជិត2ឆ្នាំមកហើយដែលក្រសួងបរិស្ថានបានហាមអ្នកការពារព្រៃឈើនិងប្រជាសហគមន៍មិនឲ្យចូលល្បាតព្រៃប៉ុន្តែបែរជាបណ្ដែតបណ្ដោយឲ្យក្រុមអ្នកកាប់ឈើចូលព្រៃអភិរក្សបានដោយងាយចាព្រៃប្រះរកាមានទំហំជាង 96,000 ហិកតានៅចន្លោះព្រំប្រទល់ស្រុកចំនួន3គឺស្រុកត្បែងមានជ័យស្រុកជាំខ្សាននិងស្រុកឆែបនៃខេត្តព្រះវិហារចានាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានទីនី Washingtonចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្ដល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកនាងជួយយើងខ្ញុំដល់គ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណជាលោកនាងជាទីមេត្រីមេធាវីរដ្ឋបាលសហរដ្ឋអាមេរិកប្រចាំតំបន់ភៀកខាងត្បូងនៃរដ្ឋញូវយ៉កបានដាក់បណ្ដឹងរដ្ឋបាលវេនីទៅតុលាការសហព័ន្ធដើម្បីរឹបអូសវត្ថុសិល្បៈចំនួន4នៅសារមន្ទីរ1នៅទីក្រុង Denver រដ្ឋ Colorado ដែលវត្ថុសិល្បៈទាំងនោះត្រូវគេលួចនាំពីកម្ពុជាសេចក្តីថ្លែងការណ៍របស់ក្រសួងយុតិធម៌សហរដ្ឋអាមេរិកបញ្ជាក់ថាមេធាវីលោក Damia Williamsបានដាក់បណ្ដឹងកាលពីថ្ងៃទី8ខែវិច្ឆិកាក្នុងបំណងបញ្ជូនវត្ថុសិល្បៈទាំង4ត្រឡប់ទៅឲ្យកម្ពុជាវិញនៅពេលសារមន្ទីរដែលរក្សាទុកវត្ថុសិល្បៈទាំង4នោះស្ម័គ្រចិត្តបោះបង់ចោលសិទ្ធិជាកម្មសិទ្ធិរបស់ខ្លួនសេចក្តីថ្លែងការណ៍ដដែលឲ្យដឹងទៀតថាក្រុមអ្នកស៊ើបអង្កេតដែលធ្វើការឲ្យរដ្ឋាភិបាលអាមេរិកនិងក្រសួងវប្បធម៌កម្ពុជារកបានព័ត៌មានលម្អិតពាក់ព័ន្ធនឹងវត្ថុសិល្បៈដែលត្រូវលួចយកពីកម្ពុជាទាំងនោះក្នុងនោះគេបានដឹងពីទីកន្លែងពេលវេលានិងក្រុមមនុស្សជាក់លាក់ផងតាមរយៈការសម្ភាសផ្ទាល់ជាមួយពលរដ្ឋនៅមូលដ្ឋានវត្ថុសិល្បៈឬវត្ថុបុរាណដែលរដ្ឋាភិបាលអាមេរិកមានបំណងបញ្ជូនត្រឡប់ទៅឲ្យកម្ពុជាវិញនេះរួមមានជួងសម័យបុរេប្រវត្តិសាស្ត្រចម្លាក់នាងប្រាជ្ញាបារមីចម្លាក់ព្រះសូរិយានិងផ្ដែរដែលមានឆ្លាក់រូបព្រះព្រហ្មនិងព្រះនរាយណ៍តាក់ទងទៅនឹងរឿងនេះសារមន្ទីរសិល្បៈ Denver ធ្លាប់អះអាងកាលពីខែតុលាថានឹងបញ្ជូនវត្ថុបុរាណចំនួន4ទៅឲ្យកម្ពុជាវិញបន្ទាប់ពីក្រុមអ្នកសារព័ត៌មានស៊ើបអង្កេតនៃអង្គការសារព័ត៌មាន Pandora Papers បានផ្សាយព័ត៌មានស៊ើបអង្កេតពីវត្ថុបុរាណដែលជាប់ទាក់ទងនឹងចំនួនខុសច្បាប់ចូលរនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់នៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណ
ចាលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីអ្នកជំនាញនៅតែលើកឡើងថាការលុបបាំងជាមូលហេតុចម្បងធ្វើឲ្យភ្នំពេញលិចលង់ដោយទឹកភ្លៀងនិងជំនន់ពីស្ទឹងប្រៃថ្នោតម្ដងប្រតិកម្មនេះធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្លែងដដែលថាការលុបបាំងមិនប៉ះពាល់ដល់រឿងទឹកលិចនៅភ្នំពេញនោះទេចាអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះក្រុមអ្នកជំនាញនៅតែជំរុញរដ្ឋាភិបាលឬសាលារដ្ឋាភិបាលភ្នំពេញគិតគូរពីប្រព័ន្ធរំដោះទឹកខណៈដែលមានភ្លៀងធំម្ដងរាជធានីភ្នំពេញតែងរងការលិចលង់ខ្លាំងអ្នកជំនាញផ្នែកកសិកម្មនិងធនធានទឹកបណ្ឌិតយ៉ងសង្កូម៉ាលើកឡើងថាភូមិសាស្ត្ររាជធានីភ្នំពេញត្រូវការចាំបាច់ឲ្យមានប្រព័ន្ធស្តុកទឹកនិងរំដោះទឹកត្រឹមត្រូវទើបអាចបញ្ជៀសការលិចលង់លោកថានៅរយៈពេលចុងក្រោយនេះបែរជាមានការអភិវឌ្ឍដោយជ្រើសរើសលុបបឹងដែលបញ្ហានេះធ្វើឲ្យទឹកនៅចាលមិនអាចស្រកចុះគេគំជានិយាយថាទឹកសាវិធានមកច្រើនធានមកលើមកខ្លាំងទៅហើយយត់ខុសទៅតែហើយបានវាទឹកភ្លៀងមកខ្លាំងហើយលេចហើយយើងធ្វើទៅសំខាន់ទៀតទៅឲ្យលេចហ្នឹងណាខ្ញុំទៅរត់ដំណោះស្រាយទៅទៅទឹកទឹកដល់នេះស្រដៀងគ្នានេះដែរអ្នកជំនាញអភិបាលកិច្ចទឹកលោកហែមឧត្តមលើកឡើងដែរថារាជធានីភ្នំពេញត្រូវការបឹងដែលជាកន្លែងស្តុកទឹកពេលមានចំនួនម្ដងប៉ុន្តែលោកថានៅរយៈពេលចុងក្រោយការលុបបឹងនៅតែបន្តកើតឡើងជាពិសេសការលុបផ្នែកខ្លះនៃបឹងតាមោកដែលជាបឹងធំចុងក្រោយរបស់ភ្នំពេញលោករិះគន់ថាការអន្តរាគមន៍របស់អាជ្ញាធរពេលមានទឹកលិចក្រុងម្ដងមិនមែនជាដំណោះស្រាយល្អនោះទេអ្នកជំនាញផ្នែកទឹករូបនេះចង់ឃើញការអភិវឌ្ឍរាជធានីភ្នំពេញធ្វើឡើងតាមផែនការមេត្រឹមត្រូវនិងគិតគូរពីផលប៉ះពាល់ដល់បរិស្ថានបាទប៉ុន្តែយើងលំបាកណាយើងអត់អាចចេះតែដោះស្រាយបញ្ហានៅពេលដែលប្រតិកម្មទៅលើបញ្ហានៅពេលដែលវាកើតទេយើងត្រូវគិតទុកសម្រាប់ឥឡូវឆ្នាំហ្នឹងយើងគិតទុកសម្រាប់ឆ្នាំក្រោយឬក៏10ឆ្នាំមុនយើងបានគិតទុកអីខ្លះយើងបានគួរតែបានប្រមាណមើលហ្នឹងតាមរយៈការជជែកការពិគ្រោះយោបល់ជាមួយក្រសួងវិស័យពាក់ព័ន្ធដូចជាក្រសួងធនធានទឹកក្រសួងបរិស្ថានក្រសួងរៀបចំដែនដីហ្នឹងប្រតិកម្មរបស់អ្នកធ្វើការងារផ្នែកធនធានទឹកនិងកសិកម្មនៅពេលនេះកើតឡើងក្រោយពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី8ខែវិច្ឆិកានិយាយថាលោកស្អប់អ្នកណាដែលជាលោករឿងលុបបឹងលោកពន្យល់ថាចំនួនលិចក្រុងបែបនេះព្រោះទឹកធ្លាក់ពីខាងលើមកខ្លាំងទើបប្រព័ន្ធលូបឹងប្រែកមិនអាចទប់ឈ្នះលោកចាត់ប្រកាន់អ្នករិះគន់រឿងទឹកចំនួននេះថាការចេញពីការច្រណែនពេលឃើញទីក្រុងភ្នំពេញមានការអភិវឌ្ឍហើយខ្ញុំស្អប់បំផុតស្អប់អាពេលទឹកចំនួនបរងគឺជេរនោះជេរតែឯងលុបបឹងកលនេះពាក្យចំនួនអាហ្នឹងវាមកពីអីវាមកពីអាពីលើនោះវាខ្លាំងអាក្រោមដោះវាមនុស្សហើយតិចទៀមដាមឲ្យទៅអាភិបាលរាជធានីប្រពៃថាគ្រាន់តែទឹកភ្លៀងបន្តិចលិចក្រុងដែរទោះបីយ៉ាងណាបណ្ឌិតយ៉ងសង្កូម៉ាលើកឡើងទៀតថាចំនួនទឹកភ្លៀងធ្វើឲ្យលិចលងរាជធានីភ្នំពេញជាប់តាក់ទងនឹងករណីសំខាន់ពីរគឺទឹកភ្លៀងនិងចំនួនមកពីស្ទឹងព្រែកថ្នោតបណ្ឌិតយ៉ងសង្កូម៉ាយល់ថាដើម្បីដោះស្រាយបញ្ហានេះត្រូវបើកផ្លូវទឹកខាងក្រោមនៃភូមិសាស្ត្ររាជធានីភ្នំពេញដូចជាធ្វើអាងស្តុកទឹកស្ដារស្ទឹងប្រឡាយនិងដាំដើមឈើឡើងវិញលោកបន្តទៀតថាចំពោះតំបន់ជាប់ស្ទឹងព្រៃថ្នោតដូចជានៅភូមិសាស្ត្រខេត្តកំពង់ស្ពឺខេត្តកណ្ដាលនិងនៅខណ្ឌដង្កោត្រូវបន្តសាងសង់ទំនប់ថែមទៀតដើម្បីទប់ទឹកនិងបញ្ចៀសខ្សែទឹកហូរពងស្ពឺនំរងតងអីគេអាចធ្វើជាទំនប់ណាជាទំនប់ដើម្បីពង្រៀនទឹកទំនប់ប្រឡាយពង្រៀនទឹកឲ្យអាងស្តុកទឹកនៅខាងលើហ្នឹងហ្នឹងហើយបើយើងធ្វើនៅខាងលើហ្នឹងវាជួយកាត់បន្ថយបរិហូរមកខ្លាំងមកលឿនអញ្ចឹងណាឧបសម្ភារៈការដាំដើមឈើឲ្យឡើងវិញមកខាងភ្នំពេញយើងបើក៏វាត្រូវមានបើវាមិនអាហ្នឹងយើងដើម្បីវាហូរចូលទន្លេមួយសាក់ទឹកវាមកពីលើខ្លាំងយើងវាត្រូវទឹកវាត្រូវមានការបើវាធំឲ្យទន្លេយកវាច្រើនទៅហើយបឹងនៅសេះសល់វាជប់លុកទៅបានប៉ុណ្ណឹងស្រដៀងគ្នានេះដែរអ្នកវិភាគនយោបាយលោកកឹមសុខសរសេរលើ Facebook ថាបញ្ហាទឹកលិចក្រុងធ្វើឲ្យរដ្ឋចំណាយលុយរាប់រយលានដុល្លារនៅក្នុងមួយឆ្នាំដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធឡើងវិញនិងធ្វើឲ្យរដ្ឋត្រូវបង្កើនកម្ចីពីបរទេសថែមទៀតយកមកជួសជុលហេដ្ឋារចនាសម្ព័ន្ធដែលធ្វើឲ្យបំណុលជាតិកើនឡើងចំណាយពលរដ្ឋកាន់តែកើនបំណុលវាន់កនិងលិចលង់ផ្ទះសម្បែងខាត់បង់ទ្រព្យនិងពេលវេលាលោកបន្តថាអ្នកដែលចំណេញពីការលុបបឹងគឺក្រុមគ្រួសារលោកហ៊ុនសែនពួកអុកញ៉ានិងមន្ត្រីដែលស្និទ្ធនឹងលោកហ៊ុនសែនរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលសម្រុកបើកឲ្យក្រុមហ៊ុនឯកជនវិនិយោគលុបបឹងធម្មជាតិជាច្រើនកន្លែងរួមមានបឹងទំពុននិងបឹងជើងឯកជាដើមដែលបឹងទាំងនេះធ្លាប់ជាកន្លែងស្តុកទឹកនិងរំដោះទឹកដ៏សំខាន់នាពេលកន្លងមក
ករណីនេះពេលមានភ្លៀងម្ដងឬចំនួនស្ទឹងព្រែកថ្នោតបង្កឲ្យមានការជន់លិចនិងប៉ះពាល់ហេដ្ឋារចនាសម្ព័ន្ធទ្រព្យសម្បត្តិផ្ទះសម្បែងផលដំណាំនិងសត្វចិញ្ចឹមរបស់ពលរដ្ឋថ្មីៗនេះចំនួនស្ទឹងព្រែកថ្នោតបណ្ដាលឲ្យពលរដ្ឋជាង 3,000 គ្រួសាររងផលប៉ះពាល់ក្នុងនោះមានពលរដ្ឋរស់នៅក្នុងខេត្តកណ្ដាលជាង 1,400 គ្រួសារនិងរាជធានីភ្នំពេញជាង 1,600 គ្រួសារនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonចូលរនាងកញ្ញាប្រិមនៈស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីការផ្សាយរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យបានជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយសម្រាប់ពេលនេះនាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា